General Getting Start សារៈសំខាន់ក្នុងវីដេអូនេះអាចឲ្យអ្នកប្រើយល់ដឹងនៅរបៀបប្រើប្រាស់ទូទៅក្នុងរបាយការណ៍ទាំងមូលនៃកម្មវិធីដើម្បីប្រើចុចលើពាក្យរបាយការណ៍បន្ទាប់មកលោកអ្នកអាចចុចទៅលើរបាយការណ៍ណាមួយដែលលោកអ្នកចង់មើលសិក្សាពីពាក្យគន្លឹះនិងឧបករណ៍មួយចំនួនក្នុង report ដាក់ជាក្រុមឬដាក់តាមក្រុមលោកអ្នកអាចធ្វើការជ្រើសរើសដាក់ទិន្នន័យទៅតាមប្រភេទក្រុមនីមួយៗក្នុង report លោកអ្នកអាចធ្វើការតម្រៀបចុះឬតម្រៀបឡើងទៅតាមក្រុមនីមួយៗក្នុង report តម្រៀបតាមលោកអ្នកអាចធ្វើការតម្រៀបតាមឈ្មោះឬ column ណាមួយនៃ report របស់ទិន្នន័យតម្រៀបចុះលោកអ្នកអាចធ្វើការតម្រៀបចុះឬតម្រៀបឡើងទៅតាម column នីមួយៗនៃ report លោកអ្នកអាចធ្វើការពង្រីកទៅតាមកម្រិតលេខណាមួយដែលជាតម្រូវការរបស់លោកអ្នកប៊ូតុងច្រោះប្រើសម្រាប់ច្រោះឬទាញទិន្នន័យបោះពុម្ពប្រើសម្រាប់បោះពុម្ពរបាយការណ៍ប៊ូតុង Word ប្រើសម្រាប់បោះពុម្ពឬបំលែងឯកសារពី report ក្នុងកម្មវិធីទៅជាកម្មវិធី Word ជាប៊ូតុងសម្រាប់ចុចបំលែងទិន្នន័យនៅក្នុង report ទៅជាទិន្នន័យក្នុងកម្មវិធី Excel សញ្ញាអំពូលគឺជាប្រអប់ប្រើសម្រាប់បង្ហាញនូវនិយមន័យនៃ report សូមអរគុណសម្រាប់ការទស្សនា